ធម្មបទគាថាបណ្ឌិតវៈនិធីណังវៈបវត្តារាំងយ៉ាងបាសេវជ្ជទស្សនាំងនិកាយហវាតឹងមេធាវឹងតាតិសាំងបណ្ឌិតាំងភជេតាតិសាំងភជមានណាសសេយោហោតេណបាបិយោបុគ្គលគួរឃើញនៅអ្នកប្រាជ្ញណាដែលជាអ្នកពោសង្កត់សង្កិនចង្អល់ប្រាប់ទោសថាដូចជាបុគ្គលអ្នកប្រាប់កំណប់ទ្របឲ្យដូច្នោះគួរគប់អ្នកប្រាជ្ញបែបនោះព្រោះថាកាលបុគ្គលគប់អ្នកប្រាជ្ញបែបនោះហើយរមែងមានសេចក្តីគប់ប្រសើរឥតមានទោសដល់លាមកឡើយអវតយានុសាសយៈអសាភាចនិវរយេសតាំងហេសោបិយោហោតេអសតាំងហោតេអបិយោបណ្ឌិតគួរទូមានព្រៀនប្រដៅគួរហាមឃាត់នៅជនទាំងឡាយចាអំពើអសប្បុរសបណ្ឌិតនោះរមែងជាទីស្រឡាញ់របស់សប្បុរសតែម្យ៉ាងមិនជាទីស្រឡាញ់នៃអសប្បុរសឡើយអ្នកភជេបាបកេមិតទេអ្នកភជេបុរិសាធមេភជេថាមិតទេកល្យាណេភជេថាបុរិសតតមេបុគ្គលមិនគួរគប់មិត្តអាក្រក់មិនគួរគប់បុរសថោកទាបគួរគប់តែមិត្តដែលល្អគួរគប់តែបុរសជាន់ខ្ពស់ធម្មបៃតេសុខังសេតេវិបស្សនេនចេតសាអរិយបវេតិតេធម្មេសទ្យរមតេបណ្ឌិតោបណ្ឌិតដែលមានសេចក្តីឆ្អែតក្នុងធម៌មានចិត្តជ្រះថ្លាហើយរមែងដេកជាសក់រមែងត្រេកអរក្នុងធម៌ដែលព្រះអរិយប្រកាសទុកហើយគ្រប់ពេលឧតកញ្ញហេនយន្តេនេតិកាឧសុការានមយន្តេតេជណាំងទិរងនមយន្តេតច្ឆកាអត្តានាំងតមយន្តេបណ្ឌិតាធម្មតាអ្នកបង្ហូរទឹកតែងបង្ហូរទឹកទៅអ្នកធ្វើព្រួញតែងពត់ព្រួញឲ្យត្រង់អ្នកចាំងឈើតែងចាំងឈើឯបណ្ឌិតទាំងឡាយតែងទូមានខ្លួនដូច្នោះដែរសេឡោយថាឯកខណោវាទេអ្នកអ្នកសមីរតេអេវង្គនន្ទាប្រសាំងសាសោអ្នកសម្មិញចន្ទេបណ្ឌិតាភ្នំថ្មតានមិនរំភើបព្រោះខ្យល់ដូចម្ដេចមិញបណ្ឌិតទាំងឡាយក៏មិនរំភើបព្រោះពាក្យតេះដៀលនិងពាក្យសសើរជាដើមដូច្នោះឯងយថាបិរហតោកម្ភិរោវិបស្សនោអនាវិលោអេវង្គធម្មាននិសុតវានៈវិបស័យតន្តិបណ្ឌិតាអន្លង់ទឹកដែលជ្រៅរមែងថ្លាមិនល្អយ៉ាងណាបណ្ឌិតទាំងឡាយបើបានស្ដាប់ធម៌ទេសនាហើយរមែងជ្រះថ្លាសុបសួនយ៉ាងនោះសាបេថវេសាបុរិសាវចន្តេអ្នកកាមកាមាលបយន្តិសន្តោសុខេអ្នកផុតថាអថវាទុខេអ្នកអ្នកអុចាវចាងបណ្ឌិតាទេសយន្តេពួកសប្បុរសតែងលះឆន្ទរាគៈក្នុងធម៌ទាំងពួងពួកអ្នកស្ងប់រមែងមិនរអែរអូវព្រោះសេចក្តីប្រាថ្នាក្នុងកាមពួកបណ្ឌិតបើសេចក្តីសោកឬទុកពណ៌ត្រូវហើយរមែងមិនសំដែងអាការៈឡើងចុះឡើយ។